្រិយមិត្តទស្សនិកជនជាទីមេត្រីស្វាគមន៍មកកានេទីសិល្បៈកំសាន្តរបស់ទ្រទូ Fresh News សម្រាប់ព័ត៌មានសិល្បៈកំសាន្តគឺលើកតេតងទៅនឹងឪពុកឆៃលីដាឡែនបានទទួលមរណភាពដោយសារជំងឺគាំងបេះដូងឪពុករបស់តារាចម្រៀងនិងតារាសម្ដែងអ្នកនាងឆៃលីដាឡែនបានទទួលមរណភាពកាលពីយប់ថ្ងៃទី27ខែវិច្ឆិកាវេលាម៉ោង 10:20 នាទីនៅក្នុងជនមាយុ68ឆ្នាំដោយសារតែជំងឺគាំងបេះដូងតាមប្រភពព័ត៌មានស្និទ្ធស្នាលទៅនឹងអ្នកនាងឆៃលីដាឡែនបានឲ្យដឹងថាឪពុកនាងគឺជាម្ចាស់វង្សតន្ត្រីល្បីឈ្មោះប្រចាំនៅខេត្តបាត់ដំបងនិងមានសភាពសកម្មចេញភ្លេងមិនដូចមនុស្សមានសុខភាពខ្សោយនោះទេតើបសំបីតែអ្នកស្គាល់រាប់អានអ្នកនាងឆៃលីដាឡែនក៏រន្ធត់ចិត្តនៅពេលដែលឪពុកតារាសម្ដែងលោកនេះមានជំងឺគាំងបេះដូងអមតដោយភាពសោកសៅចំពោះការបាត់បង់ឪពុកអ្នកនាងឆៃលីដាឡែនបានបង្ហោះនៅលើបណ្ដាញសង្គម Facebook ថាប៉ាខ្ញុំតែងតែមានប៉ាជាកម្លាំងចិត្តរបស់កូនហេតុអីប៉ាទៅចោលកូនប៉ាហេតុអីប៉ាទៅចោលម៉ាក់អញ្ចឹងប៉ាតស៊ូជាមួយម៉ាក់ដើម្បីកូនកូនយូរមកហើយហេតុអីប៉ាមិនព្រមនៅជាមួយម៉ាក់ដើម្បីឲ្យកូនបានមើលថែវិញពេលនេះប៉ាទៅចោលកូនហើយប៉ាទៅដោយមិនត្រឡប់មកវិញទេសូមឲ្យវិញ្ញាណខណ្ឌប៉ាទៅកាន់សុគតិភពប្រិយមិត្តរទេសនិកជនជាទីមេត្រីសូមបញ្ជាក់ផងដែរថាពេលនេះសពឪពុករបស់តារាសម្ដែងនិងតារាចម្រៀងឆៃលីដាឡែនបានតម្កល់ធ្វើបុណ្យនៅខេត្តបាត់ដំបងនិងថ្ងៃបូជាគឺថ្ងៃទី3ខែធ្នូខាងមុខនេះហើយកម្មវិធីព័ត៌មានសិល្បៈមួយនេះទទួលបានការឧបត្ថម្ភពី Magellan បាទជំរាបសួរពុកម៉ែបងប្អូនជាទីគោរពរបស់អានៅពេលនេះខ្ញុំបាននឹកគ្រឿងសូមណែនាំបងប្អូនស្គាល់នៅគម្រោងដីឡូ Magellan គម្រោងដីឡូ Magellan របស់យើងខ្ញុំបើសិនជាបងប្អូនជាជនបានទៅមើលដល់ទីតាំងផ្ទាល់ជឿជាក់ថាបងប្អូននឹងពេញចិត្តស្ដុកតែម្ដងព្រោះគម្រោងដីឡូថាល្អបំផុតនៅចំកណ្ដាលទីមខិតបងខ្មុំជាប់នឹងផ្លូវភ្លោះនិងអាគីប៉ាហើយខាងកើតជាប់នឹងទន្លេសុបនិមិត្តសម្បូរទៅដោយផ្សារសាលារៀនមន្ទីរពេទ្យកំពុងតែអភិវឌ្ឍខ្លាំងមែនទែន Magellan គម្រោងដីឡូនៅចំកណ្ដាលទីមខិតបងខ្មុំតម្លៃសមរម្យហើយបងប្អូនអាចបង់រំលោះដោយគ្មានការប្រាក់ 0% តម្លៃចាប់ពី $3,900 ឡើងទៅព្រមទាំងថែមជូននឹងការបញ្ចុះតម្លៃ 10% ថែមទៀតផង